បន្តចាប់អរំពីវិស័យសុខាភិបាលវិញទស្សនិកជនជាទីមេត្រីឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបង្ហាញអំពីលទ្ធផលការងារក្នុងរយៈពេល1ឆ្នាំរបស់ក្រសួងសុខាភិបាលចាប់តាំងពីដើមនីតិកាលទី7នៃរដ្ឋសភាក្នុងវេទិកាសារព័ត៌មានក្រោមប្រធានបទស្ថានភាពសុខាភិបាលកម្ពុជាបញ្ហាប្រឈមនិងឱកាសនៅមន្ទីរពេទ្យកាឡាម៉ែតនៅព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2024នេះឯកឧត្តមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានកំណត់សកម្មភាពដ៏ខ្លាំងក្លានេះក្នុងបរិបទទូទៅនៃកម្មវិធីនយោបាយខែសីហាឆ្នាំ2023ដែលបានដាក់បញ្ចូលសុខភាពក្នុងចំណោមកម្មវិធីនយោបាយអាទិភាពទាំង6ឯកឧត្តមរដ្ឋមន្ត្រីក៏បានរំលឹកផងដែរថាយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1បានដាក់បញ្ចូលសុខភាពក្នុងចំណោមអាទិភាពក្នុងមុំទី3នៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ស្ដីពីការអភិវឌ្ឍមូលធនមនុស្សសកម្មភាពទាំងនេះគឺបានអនុវត្តតាមសេចក្តីណែនាំនិងអនុសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីដែលយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើបញ្ហាសុខភាពជាពិសេសមូលធនមនុស្សនិងការបណ្ដុះបណ្ដាលធនធានមនុស្សឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងអំពីការរៀបចំបង្កើតក្រុមអ្នកជំនាញទទួលបន្ទុកតាមវិស័យនីមួយៗនិងបន្ទាប់មកជូនការទទួលខុសត្រូវតាមនាយកដ្ឋាននិងអង្គភាពថ្នាក់កណ្ដាលនិងមន្ទីរសុខាភិបាលរាជធានីខេត្តទាំង25ភាគីពាក់ព័ន្ធទាំងអស់គឺធ្វើការក្នុងស្ថានភាពចំពោះមុខចាប់តាំងពី3ខែដំបូងនៃអាណត្តិក្នុងរយៈពេលវែងជាមួយនឹងការរៀបចំយុទ្ធសាស្ត្រតាមវិស័យជាចុងក្រោយគន្លឹះនៃភាពជោគជ័យយោងតាមអនុសាសន៍នៃយុទ្ធសាស្ត្របញ្ចកោណគឺស្ថិតនៅក្នុងដំណើរការអន្តរក្រសួងនិងអភិក្រមពហុវិស័យធ្វើឲ្យឆ្លើយតបបានទៅនឹងកត្តាកំណត់នៃវិស័យសុខាភិបាលឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាសកម្មភាពដែលត្រូវបានរៀបចំបែបនេះគឺត្រូវបានអនុវត្តតាមអ3 1គឺការឆ្លើយតបទៅនឹងតម្រូវការចំពោះមុខរបស់ប្រជាជនតាមរយៈការពង្រីកសេវាសុខាភិបាលទៅដល់ប្រជាពលរដ្ឋដោយផ្ទាល់ធ្វើឲ្យប្រជាពលរដ្ឋ7.5 លាននាក់នាពេលបច្ចុប្បន្ននេះស្មើនឹង 43% ទទួលបានបានក្រីក្រនិងបសសដែលមានសមាជិក2,453,000នាក់នៅចុងខែកក្កដានេះថ្មីៗនេះមានមូលដ្ឋានសុខាភិបាលបន្ថែមចំនួន1573គឺបានចូលរួម2ការកសាងយុទ្ធសាស្ត្រសុខាភិបាលតាមវិស័យនិងការចូលរួមក្នុងការរៀបចំយុទ្ធសាស្ត្រអន្តរក្រសួងឧទាហរណ៍ផែនទីបង្ហាញផ្លូវឆ្ពោះទៅការគ្រប់ដណ្ដប់សុខភាពជាសកលនៅកម្ពុជាឆ្នាំ2035យុទ្ធសាស្ត្រជាតិសម្រាប់កម្មករក្រៅប្រព័ន្ធការវិភាគរួមគ្នាជាមួយនឹងក្រសួងមុខងារសាធារណៈលើតម្រូវការបុគ្គលិកក្នុងរចនាសម្ព័ន្ធសុខាភិបាលដើម្បីចាត់តាំងអ្នកវិជ្ជាជីវៈចាំបាច់3ការពង្រឹងមធ្យោបាយឆ្លើយតបទៅនឹងរាល់បញ្ហាប្រឈមដំណាគ្នាពោលគឺការកើតមានទន្ទឹមគ្នារវាងជំងឺឆ្លងនិងជំងឺមិនឆ្លងនិងជំងឺរ៉ាំរ៉ៃដែលកំពុងតែកើនឡើងយ៉ាងខ្លាំងការពង្រឹងមធ្យោបាយដំណើរការទៅបានតាមរយៈបែបបទអន្តរាគមចំនួន4ការបណ្ដុះបណ្ដាលធនធានមនុស្សបរិខាសំណង់និងការពង្រឹងភាពជាដៃគូអន្តរជាតិឯកឧត្តមរដ្ឋមន្ត្រីគឺបានបញ្ជាក់ថានៅមានវឌ្ឍនភាពដែលត្រូវសម្រេចឲ្យបានលើប្រធានបទផ្សេងទៀតដូចជាការឈានឆ្ពោះទៅរកការគ្រប់ដណ្ដប់សុខភាពជាសកលដែលត្រូវតែកើនឡើងពី 51% ដល់ 80% ក្នុងឆ្នាំ2035ការចាត់តាំងបុគ្គលិកសុខាភិបាលនៅតំបន់ជនបទដាច់ស្រយាលការពង្រឹងគោលនយោបាយបង្ការការពង្រឹងការប្រយុទ្ធប្រឆាំងនឹងជំងឺមហារីក